បាទសួស្តីបងប្អូនតំផុសឥឡូវហ្នឹងចាប់ដើមស្រង់ឈុត150,000ឈុតមានតង់នេះតង់ធំនេះបងប្អូនឈុតហ្នឹងយកទៅដាក់ឲ្យជានៅខាងពលានថ្មីឥឡូវចាប់ដើមស្រង់នេះស្រង់តង់នេះហ្មងល្អបងប្អូននិយាយទៅល្អទាំងអស់បងប្អូនតែចាប់ដើមស្រង់តង់នេះទៅតង់នេះស្រង់អឺ1ភាគ3ទៅអាហ្នឹងបានហើយបានទំហំដែលគាត់ចង់បានហើយទម្ងន់ដែលគាត់ចង់បានហើយចាឥឡូវចាប់ដើមស្រង់អានេះចាំស្រង់ស្អែក ឬក៏យប់នេះយប់នេះខ្លះចេញទៅខ្លះយប់ហ្នឹងចេញទៅតាមខេត្តឥឡូវយើងស្រង់តង់នេះណាបងប្អូនណាឈុត150,000មានតង់ធំនោះមួយនោះតង់2ម៉ែត្រគុណនឹង5អឺកម្ពស់កន្លះម៉ែត្រណាបងប្អូនណាតង់នឹងធំបងប្អូនធំមែនតើមិនទូចទេណាបងប្អូនណាមិនទូចទេធំណាស់បងប្អូនគាត់មើលដឹងហើយឥឡូវការស្រង់អញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងយើងស្រង់មានបាទេបងប្អូននេះមានតែនេះមួយក៏បានដែរអានេះចម្រោះទឹកពេលយើងដាក់ទឹកទឹកទឹកវាហូរចេញអស់ហើយណាបងប្អូនណាយើងស្រង់ចេញមកបងប្អូនមើលអូវ៉ាវលង្ក្រាស់ ល្អល្អបងប្អូនមើលអខ្លាំងណាស់ឥឡូវយើងស្ដាប់ដើមស្រង់ណាបងប្អូនណាOK ហ្នឹងហើយបងប្អូនសិនខាងភ្នំពេញខ្ញុំដឹងជូនដល់ដៃថាជិះម៉ូតូទៅតែពលានថ្មីអឺសម្ដេចតេជោឆ្ងាយ29គីឡូនោះអញ្ចឹងហើយមិនចង់ភ្លៀងទេបងប្អូនអើយនោះអញ្ចឹងមានតែដាក់ឡានទេបងប្អូនអើយ29គីឡូទៅមក58គីឡូOK មានដាក់ឡានទេបងប្អូនព្រោះខ្លាចភ្លៀងតាមផ្លូវ OK ដាក់ចេញទៅបងប្អូនអើយដាក់ចេញទៅហើយនេះសម្ភារៈដួងតបានតម្លាក់ឯងអាសាបតនពេកគាត់ចិត្តដល់ទីតាំងគាត់ហើយ OK ឥឡូវចេញដំណើរដឹកឈុតចនេះឈុត15មួយណាបងប្អូនណាមានតង់មានស្បៃមានជីគ្រាប់មានជូលិនស៊ីមាន EM ថ្នាំដកៅសេវាព្រីនៅភ្នំពេញដឹកដល់ដៃណាបងប្អូនណាត្រឹម30គីឡូម៉ែត្រ4ជ្រុងរាជធានីភ្នំពេញដឹកឲ្យបានបងប្អូនណានៅខេត្តយាយផ្សាយតាមវរៈបន្ឋានឬតាក់ស៊ីណាបងប្អូនណាហើយការបរៀនដាំចော့ស្លាធានាថាជោគជ័យ100%ទៀតបងប្អូន OK នេះច្រើន OK ឥឡូវចេញតលើមកបងប្អូនព្រោះប្រញាប់ដែរដល់ផ្ទះហើយផ្ទះបង OK អត់ហ៊ានថតគាត់ទេ